រួចបន្តពីនឹងយើងមកលេងកន្លែងនេះគេហៅតែសេគ្វូយ៉ានេសិនណលហ្វូរស្ត៍ឬមួយសួនជាតិសេគ្វូយ៉ាកន្លែងនេះគឺជាកន្លែងដើមឈើធំៗអាយុរាប់ពាន់ឆ្នាំបន្តពីនេះពួកខ្ញុំនឹងបើកឡានទៅលេងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូត្រៀមខ្លួនណាតោះតទៅយើង San Francisco គឺជាទីក្រុងនៅខាងលិចសហរដ្ឋអាមេរិកព័ទ្ធជុំវិញបីខាងដោយទឹកសមុទ្រពីសួនជាតិសេគ្វូយ៉ាទៅដល់ទីក្រុង San Francisco មានចម្ងាយ 272 miles ស្មើនឹង 438 គីឡូម៉ែត្រ in Oakland, San Francisco, Sweeney Tom Highway. ពីមកខាងទៅដល់មកខាងលើ7គីឡូម៉ែត្ររាល់ថ្ងៃមានឡានឆ្លងកាត់ប្រហែល 260,000 នៅ San Francisco ថ្លៃណាស់តម្លៃកណ្ដាលគឺ 1,000,000 $300,000 នៅមុខកន្លែងបលីបាទបាត់ដំបងហើយឃើញទៅចាស់នឹងនៅខ្លួនឯងនេះលោកស៊ីលោកស៊ីលោកទេចូលទៅពីនេះកម្ពុជាទៅទៀតនេះលោកលេរ៉ឺណាំបឺបាត់ដំបងកម្ពុជានេះស៊ីអាហាប់សាខ្មែរកន្លែងកន្លែងបលីចូលឡានទៅចូលកន្លែងដាក់កាក់វិញរត់ពុញខ្ញុំដើរមកបាទ អរអរនេះក្រៃនេះសិរខេនឡានបលីដឹងកន្លែងឡានបលីហើយសួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកដល់ផ្សារបាត់ដំបងនៅក្នុងទីក្រុង San Francisco ហើយបាទនៅក្នុង San Francisco ផ្សារខ្មែរមានមួយនេះឯងផ្សារបាត់ដំបងពីមុនមានខ្មែរច្រើនណាស់ក៏ថាប៉ុន្តែឥឡូវខ្មែរយើងរើចេញពី San Francisco អស់ហើយ មានខ្លះនៅ Oakland ក៏ដឹងទៅណាទេក៏ថាគេមានលុយគេរើទៅនៅ Texas ឬមួយកន្លែងណាដែលផ្ទះថោកៗបាត់ហើយ
Chinatown នៅ San Francisco គឺជាភូមិចិនដែលធំជាងគេនៅសហរដ្ឋអាមេរិកពីមុនធ្លាប់មានជនជាតិចិនរស់នៅរាប់ម៉ឺនអ្នកប៉ុន្តែឥឡូវសង្គមចិននៅ San Francisco ចុះថយខ្លាំងណាស់Fisherman's Wharf គឺជាផែនៃសាទដែលទេសចរគេនិយមខ្លាំងណាស់កន្លែងនេះមានភោជនីយដ្ឋានតូចៗដែលលក់គ្រឿងសមុទ្រនិងផ្សារតូចៗដែលលក់វត្ថុអនុស្សាវរីយ៍19មិនអាចខកទេសចរមកលេង Fisherman Wharf បានទេThank you.
ជាដែលយើងដើរលេងផ្សារទាំងទីស្គរតាមមកដល់ទីកន្លែងផ្សារជិតបាត់អរគុណសូមអរគុណលោកអ្នកដែលបានតាមដានទីតាមមកដល់ខ្ញុំសូមជួយខ្ញុំបាទចុចLike Share Subscribe ឲ្យខំបន្តសូមអរគុណ